អត់មើលដល់ចិញ្ចក់ទុំជាងអត់ចេះមើលអី នោះនោះនោះចិញ្ចន់នៅក្នុងអាប្រហោងនោះក្នុងនោះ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 ប្រហោងនោះអាប្រហោងសចៃងើបមើលបានឃើញចៃអង្គុយចឹងមិនឃើញចៃអង្គុយចឹងមិនមើលឃើញ ទៅមុនបដាទៅមុនបដាបដាតិចតិចទេតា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 បងបងបងឆុងដោះគោឲ្យកូនបងឲ្យប្រពន្ធបងឲ្យផឹកដែរ ពីណាគេអញ្ញាតហាផឹកស្អី អូនមកដល់ស្រុកហើយថ្ងៃប៉ុនថ្ងៃទៀនចូលឆ្នាំទាំងមូលអត់ឯងឲ្យបងជួបជុំនេះផឹកតិចតួចអត់បានទេបើគេផឹកដល់នោះគេចាប់ដើមវិញតើ ឲ្យក្មេងៗវាផឹកវាស៊ីវាផឹកធីវីវាទៅហើយបាញ់ផឹកស្អីផឹកមកពីណាជួយឆុងដល់កូនខ្ញុំហាមកយប់មកយប់អាពេលថ្ងៃខ្ញុំមើលឲ្យយប់ឡើងមិនចេះជួយដូរដៃគ្នាមើលកូនមើលអីតាំងឆុងទៅដល់កូនដាក់ទៅដល់កូនខុសកំប៉ុងទៀតចាប់មែនផឹករាល់តែឆ្នាំអត់ផឹកមួយឆ្នាំហ្នឹងមិនដាច់ពោះ អីគេអូនគេផឹកនៅមុខឲ្យបង ហើយកុំមើលវាទៅអត់ឃើញហ៎បែរមកនេះមកបែរមកខ្ញុំមក ទៅយប់ឡើងទៅបងផឹកក៏បងដឹងបង អត់មាន ផឹកបាន អាភាសាហ្នឹងឈប់និយាយជាមួយខ្ញុំអា គឺផងមិនហ្នឹងផងអត់ឲ្យគ្នាមកឲ្យគ្នានៅកៀងច្ដុបអង្គុយមើលគេផឹកអញ្ចឹង កៀងហ្នឹងទៅអ្នកមើលកូនអ្នក បងនិយាយមែនបើអត់ឃើញអត់អីណាតែឃើញអញ្ចឹង ណែ អញ្ចឹងមិន ឃើញនៅមុខ អញ្ចឹងមិនថាឲ្យបែរមកខ្ញុំក៏មើលទៅតុកហ្នឹងយល់ទេ មែនអារសជាតិមិនហ៎ រសជាតិដូចដើមមក មកស្អីឲ្យមើលមកខាងនេះទេ ងន់ឯងដែរវិញថ្ងៃបងថ្ងៃទៀនអីធ្វើអញ្ចឹងកើតអាអាប្តីមកដល់ផ្ទះម៉ែហើយគាត់អីបលេប្តីផឹកទៅថ្ងៃចូលឆ្នាំទាំងមូល ហ្នឹងហើយមកបងមកមកឥឡូវមកហួសម៉ោងឥឡូវហើយ អញចង់ណាស់អើយបើគេមកឲ្យទៅឲ្យធ្វើម៉េចឲ្យចៃផឹកសិនទៅទៅតិចមុនមុនតិចសិនណាគីឡូគេដូរចិត្តអាផឹកទប់ទប់អាកុំផឹកដាច់ពេកទប់ទប់ផងកុំកុំកុំទូពេក ពួកខ្ញុំអត់ចេះទប់ទេតែបានទៅទៅហើយ ខ្លែមទេ បាទ អត់មានសាច់ខ្លែមទេ កំពុងឲ្យបងអូនរៀបចំមកហើយមកមុំ អ្នកលក់មកហើយហ្នឹង សាច់សាច់សាច់ខ្លែមមកហើយ គ្រប់ហ្នឹងឡើងគ្រប់ខ្នាច់មកហើយហ្នឹងមាននិយាយមានសាច់ខ្លែមមកហើយហ្នឹង 3 3 3តែបងក៏ក៏ឲ្យបដោះបដោះមួយមួយសិនហ្នឹងមកអង្គុយមកមានអី បានអីខ្លែមហ្នឹង ខ្ញុំជួយដាក់ ងៀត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 គោ នេះកោហ៎ បាទ ចាបានភ័ក្របានណាដូចអ្នកចរាចម្រៀងចាវាដាក់ជ្រៀងមែន អ្នកអ្នកជាងតា តែចេះជ្រៀងបែបខ្លះ អាបត់ម៉ែជួយផង អញ្ចឹងហ៎ ម៉េចចង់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 ហ៎ តិចតិចតិច ចង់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  ចេះបត់ខែមរ៉ា ឆ្ងាយ ចេះបត់ខែមរ៉ា ចេះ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  តែចេះដាក់បងឃ្លៀមហ៎ ចូលឆ្នាំជួបជុំ អូយ គ្នាមួយក្រុមផឹកតកែវមួយចូលឆ្នាំជួបជុំគ្នាមួយក្រុមផឹកតកែវមួយផឹកស្រាសខ្លែងគឺកែបស្រួយគឺទុកមានស្រួយណានួនល្អ អូយបាទ អែមអែមអែម នាងណផឹកអបអត់ថ្ងៃមហាសង្ក្រានต์ពួកម៉ាក់ អីចាអីចា ក្រុម អីចា អួយចង់តែស្រែកយំពួកម៉ាក់បងមួយផឹករុំអួយចង់តែស្រែកយំអាខ្លះរៀបរាប់ផឹកនិយាយច្រើនឧបខ្លាំងសុខខ្លាំងយឺប៉ុនផឹកកែវណនាងណអង្គុយកាន់កែវមិនឃើញផឹកផងចុះឯងផឹកអាស្កាយ អញផឹកថ្ងៃទៅ កូនតែកណ្ដាលនេះអង្គុយមើលស្អីទេបើអត់ឲ្យផឹកផងអង្គុយមើលវាផឹក ទៅទៅទៅជួយម៉ែអើយអញគាត់ណា ញ៉ាំហ่า ទៅយាយ តបកូនណាអើយពុនឲ្យនេះ បងសាក់ភ្លុកមើលទីមើល ដាក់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 សាច់ខ្លែម ទៅភ្លុកសាច់ខ្លែមទេមានបានផឹកណាភ្លុកភ្លុកសាច់ខ្លែមវាមិនដែលក្នុងដោះគោកូនកើតទេ យកបោះគ្រឿង អត់ផង ផឹកណា តន់ខ្លួនអត់លក់ អូនអត់មិន ញ៉ាំបីចឹងឯង តន់ខ្លួន ជិះខ្ញុំអត់ស្មិញអត់រៀង អញហៅងៀតเหรอ ស្អីវាអូនហើយតែខ្លែមខ្លែមខ្លែមថ្ងៃ លក់ចេះង បងអ្នកលក់ស្អាតនេះកូនចៅណាគេហ៎ កូនជាធឿនក ូនធឿនណា ចប់បងផ្ទះនេះតា នៅមុខណាទៅស្អាតនេះកូនធឿនហៀតបោថ្ងៃមុនអី ហត់ប្រាក់ឡើងដើមស្វាយដើមអីហ្នឹង ងាក់ពីមុនจะយកមកនិយាយឥឡូវ គេគេគេពេញកំមុំហើយឥឡូវគេពេញកំមុំហើយ ថ្ងៃអាចាក់ បាទឡើងចាក់ចង់កកហើយ ណា គាត់មានផឹកណាក៏ប៉ះកែវតា គាត់កៅស៊ូវាជាអត់ដាច់ជ្រុលហើយផឹកផឹកមកមែនអានេះអត់មើលដល់ចិញ្ចក់ទុំជាងអត់ចេះមើលអី នោះនោះនោះចិញ្ចន់នៅក្នុងអាប្រហោងនោះក្នុងនោះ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 ប្រហោងនោះអាប្រហោងសចៃងើបមើលបានឃើញចៃអង្គុយចឹងមិនឃើញចៃអង្គុយចឹងមិនមើលឃើញអើមកដាច់មកអើ ទៅទៅវិញហើយ វាហត់បាត់ហើយចៃគ្រាន់មើលពេកវាហត់បាត់ហើយ អត់ស្រាយកថែមទៀតដល់យកហើយ ដាក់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 មកយល់ទេមក យក យល់ទេមក មិនហ្នឹង លឿនមែនទេ បាទ លឿនមែន ញ៉ាពួកខ្ញុំ ណាពេល ពួកខ្ញុំអ្នកផឹកហើយ 3 បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវបានមកដល់ស្រុកកំណើតហើយប៉ុន្តែសម្រាប់ម៉ែប្អូនក៏មិនភ្លេចទេជាមួយនឹងម្សៅទឹកដោះគោបាឡាតាន់សម្រាប់អូនស្វងអញ្ចឹងណាបាទដូចជាបងប្អូនបានឃើញជាក់ស្ដែងអញ្ចឹងណាបាទគឺអឺអូនស្វងគឺគាត់មឹមតាំងពី0ខែរហូតមកដល់ឥឡូវបាទអញ្ចឹងគឺខ្ញុំបាទនឹងម៉ែប្អូនមិនគ្រាន់ត្រឹមតែផ្សព្វផ្សាយទេគឺយើងបានមឹមផ្ទាល់គឺយើងគឺយើងបានប្រើប្រាស់ផ្ទាល់តែម្ដងបាទអញ្ចឹងគឺជាទំនុកចិត្តមួយទៅកាន់បងប្អូនទាំងអស់គ្នាដែលតែងតែគ្រប់គ្រងជាមួយនឹងម្សៅទឹកដោះគោបាឡាតាន់ហើយសម្រាប់បងប្អូនដែលមិនទាន់បានសាកឬក៏មានបុត្រឬក៏មានកូនអីថ្មីថ្មោងអីចឹងណាបាទមិនដឹងតែជ្រើសរើសបាទប្រើជាមួយនឹងម្សៅទឹកដោះគោណាគឺបងប្អូនអាចសម្រេចចិត្តបានប្រើជាមួយនឹងម្សៅទឹកដោះគោបាឡាតាន់បាទគឺអែមខ្លាំងមែនទែនដូចជាបងប្អូនបានឃើញជាក់ស្ដែងចឹងជាមួយអូនសងគឺគាត់មឹមដល់ពី0ខែរហូតមកដល់ឥឡូវគឺគាត់មានជាមួយនឹងគេថាអាការលូតលាស់បានល្អបាទបញ្ញាវៀងវៃហើយធន់នឹងជំងឺបាទមិនងាយឈឺផ្ដេសផ្ដាសណាបងប្អូនហើយជាមួយនឹងការបន្តបង់អីចឹងទៅគឺគាត់ស្រួលគឺអត់មានក្តៀនមានអីទេបងប្អូនគឺបត់ជើងមកស្រួលតែម្ដងហើយអ្វីដែលកាន់តែពិសេសនោះគឺការចងចាំប្រកបបានល្អបងប្អូនព្រោះអីដោយសារតែម្សៅត្រកូបាឡាតាន់គឺមានជាមួយនឹង DHA បាទខ្ពស់ជាងគេអញ្ចឹងណាបងប្អូនហើយមួយទៀតសម្រាប់បងប្អូនដែលថាកូនទៅតែកាត់មកយើងមិនត្រូវការជួសកែងជើងចង់ដឹងថាគាត់បាទបាទមានការអាឡែស៊ីជាមួយនឹងជាតិសណ្តែកឬក៏ប្រេងសណ្តែកអត់អញ្ចឹងណាបាទប៉ុន្តែបើសម្រាប់ម្សៅត្រកូបាឡាតាន់សម្រាប់កូនពុកម៉ែបងប្អូនឬក៏បងប្អូនម៉ាក់ម៉ាក់ប៉ាប៉ាដែលមានគេថាអាឡែស៊ីជាមួយនឹងជាតិសណ្តែកក៏អាចមើលបានអត់អាឡែស៊ីក៏អាចមើលបានដែរព្រោះអីដោយសារតែម្សៅត្រកូបាឡាតាន់គឺគេថា free ជាមួយនឹងជាតិសណ្តែកតែម្ដងហើយបន្ថែមពីនោះទៅទៀតសម្រាប់ម៉ាក់ម៉ាក់ដែលគាត់សម្រាលដោយធម្មជាតិឬក៏វះកាត់ក៏អាចមឹមជាមួយនឹងម្សៅត្រកូបាឡាតាន់បានដូចគ្នាអញ្ចឹងសម្រាប់ម៉ាក់ម៉ាក់ប៉ាប៉ាដែលតម្រូវជាមួយនឹងម្សៅត្រកូកុំភ្លេចជាមួយនឹងម្សៅត្រកូបាឡាតាន់។